យើងសង្ឃឹមថាការចាក់ចេញនេះនឹងធ្វើឲ្យហែងដឹងថាការយកឈ្នះរបស់ហែងកំពុងតែបំផ្លាញខ្លួនឯងឯងហើយនឹងបាត់បង់មនុស្សល្អៗជុំវិញខ្លួនទៀត។ នាងឯងកុំមកតាក់ទងជាមួយនឹងឯងយើងទៀតបើមិនអញ្ចឹងទេនាងឯងនឹងដឹងគ្នាហើយ។ ថ្ងៃនេះស្លៀកឈុតកូនកំមុំបើសិនជាបងយ៉ារ៉ូឃើញប្រកាសជាសប្បាយចិត្តហ៎បងយ៉ារ៉ូ។ មិនច្រឡំមកនឹងទេបងកាមេរ៉ាមែនឈ្មោះលៀងទៅទៅធ្វើការថ្មី។ ដងឈឺចាប់រំរៃចិត្តព្រួយភ័យមិនឈប់ខ្លាចគេ ជាតិនេះឬជាតិណា អានេះយើងទៅណាមើលថែខ្លួនឯងផង។ គ្មានថ្ងៃយើងបែកគ្នា។ មិនក៏គ្រប់យ៉ាងខ្លាចតែជាបែបហ្នឹងចឹង ជាគ្រាស្គាល់ស្នេហ៍ដំបងតែបេះដូងដូចស្គាល់គ្នាជាយូរហើយពេលវេលា អានេះឲ្យយើងសុំទោសផងណាដែលយើងទៅចង់ឯងឲ្យបានប្រាប់ចឹងយើងសង្ឃឹមថាការចាក់ចេញនេះនឹងធ្វើឲ្យហែងដឹងថាការយកឈ្នះរបស់ហែងកំពុងតែបំផ្លាញខ្លួនឯងឯងហើយនឹងបាត់បង់មនុស្សល្អៗជុំវិញខ្លួនទៀតភ្ញាក់ខ្លួនឡើងទាន់អ្វីអ្វីអត់ទាន់ហួសទេឈប់ធ្វើជាតារាទៅណាហើយសាងជីវិតដ៏សាមញ្ញជាមួយនឹងបងយ៉ារ៉ូទៅណា។ បងស្និទ្ធស្នាលដូចចិនបោកាដងឆ្លើយ ភីងមិនហែងទៅចោលយើងអញ្ចឹង ឲ្យបងស្នេហ៍ស្ងួនម្នាក់ទេ អូគុណលេអូគុណដេដែលឲ្យបងជុកខ្លួនមកថែគូប្រែកមកពេលជឿមកឲ្យជួបគ្នាព្រមលិខិតស្នេហ៍អើយជួយថែសន្យាស្នេហ៍ផងសូមខំរកបែប អានេះ ចាបង។ អឺណាបងមានរឿងចង់ប្រាប់ Mr. ហួរគាត់ចង់ណាត់អូនឯងទៅនិយាយការងារហ្នឹងណាចាំបងត្រូវ location ឲ្យណា។ ការងារ? អឺ ការងារអីគេមិនមិននិយាយនៅ office ហៅ? អឺបងមិនដឹងដែរហ្នឹងណាតែគាត់ឲ្យអូនឯងទៅតែម្នាក់ឯងហ្នឹងណាចាំបងតែ location ឲ្យលឺអត់? ចាបង។ អឺបងទៅវិញសិនអីចឹង។ បន្តិចទៀតនាងអេនីមកតាមផែនការយើងឯងហើយនេះឆ្នាំធានាថាបងហួរសប្បាយមិនខានទេ។ បងអរគុណនីតាឯងច្រើនណាស់ណាតែប៉ុណ្នេះអានេះខ្លាចជារបស់បងហើយហើយដល់ពេលនោះយ៉ារ៉ូក៏ត្រូវគ្នាជាមួយនីតាឯងវិញដែរ។ អញ្ចឹងខ្ញុំទៅវិញណាជូនពរបងហួរមានក្តីសុខឲ្យខ្លាំងខ្លាំងណា។ បងហួរសុំទោសណាមកយឺតតិចឯង។ អត់អីទេនេះបងណាត់អូនឯងមកថ្ងៃនេះបងមកទៀមទាពាក្យសន្យាថ្ងៃមុនណ អឺតែថ្ងៃហ្នឹងខ្ញុំនៅបានតែមួយផ្លែណាព្រោះអីខ្ញុំមានការនៅខាងក្រៅហ៎។ ការងារអីសំខាន់ជាងបង? អឺ អូនឯងយប់នេះត្រូវតែនៅមួយបង។ អឺខ្ញុំថាអត់កើតទេអីបងហួរព្រោះអីខ្ញុំ អឺឥឡូវកុំតន់និយាយច្រើនមកពីហត់ហត់អញ្ចឹងអូនឯងញ៉ាំទឹកតិចសិនណាម៉េចអត់ទុកចិត្តបងមែន? អឺមានណាបងហួរ។ អញ្ចឹងញ៉ាំមកតែ នាងឯងកុំមកតាក់ទងជាមួយនឹងឯងយើងទៀតបើមិនអញ្ចឹងទេនាងឯងនឹងដឹងគ្នាហើយ។ អូនមិនអូនឯងដឹងថាបងនៅនឹង? សន្តានបងឯងអត់កាយសោះមានប្រពន្ធហើយចូលចិត្តទៅលួចមានស្អីនៅខាងក្រៅទៀតមានរឿងអីហ្នឹងខ្ញុំមិនយល់ទេបងឯងចង់ខ្មាស់គេឬក៏បងឯងចង់ទៅផ្ទះ? អឺតោះតោះអូនយើងទៅផ្ទះទៅផ្ទះ។ នាងឯងបងហួរពេលណាបងឯងជិះធ្វើរឿងថោកទាបចឹងទៀតប្រពន្ធកូននៅចាំផ្ទះបងអញបែរជាមកលួចមានស្រីចឹងមែន? អូនឯងកុំមកលឺលឺមើលខ្មាស់គេ។ អូបងឯងចាស់ខ្មាស់គេដែរមែនតើបងឯងចាស់ខ្មាស់គេមែនបងឯងធ្វើតែរឿងដដែលតែឯងរហូតចឹងទេ? អូយទៅបងសុំទោសណាលើកហ្នឹងបងបងជប់ធ្វើអញ្ចឹងហី។ សុំទោសឲ្យបានអីមកវិញបងឯងនេះចូលចិត្តធ្វើឲ្យខ្ញុំឈឺក្បាលខ្លាំងណាស់។ តើលើកហ្នឹងលើកចុងក្រោយណាតើបងសុំទោសណា។ បើបងឯងនៅតែអញ្ចឹងទៀតខ្ញុំនឹងលេងក្បាលបងឯងចោលហើយហើយក្រុមហ៊ុនបងឯងក៏លាយដែរ។ តើអូនតោះទៅទៅមីណាបងសុំទោសមក។ មិនគ្រប់យ៉ាងអត់ដូចការគិតចឹងសង្គមមួយនេះគួរឲ្យខ្លាចសំដែងខុសពីការពិតសិតតែជាក្តីសុខคล้ายៗទាំងអស់ ស្រឡាញ់រហូតគ្មានថ្ងៃយើង ភីង បែកគ្នា។ ហើយនៅណាខែថ្ងៃថាយើងជាមិត្តតែម្នាក់ដែលហែងស្រឡាញ់ខ្លាំងផុតហើយឥឡូវហែងនៅណាហែងមកវិញបានអត់នៅណាបងយ៉ារ៉ូខ្ញុំសុំតសុំតសុំតជាតិនេះឬជាតិណាបេះដូងមានតែជីវ៉ា ខ្ញុំសម្រេចចិត្តច្បាស់ហើយថ្ងៃនេះជាថ្ងៃចុងក្រោយដែលខ្ញុំធ្វើការខ្ញុំនឹងត្រឡប់ទៅរស់នៅជីវិតដ៏សាមញ្ញដូចពីមុនវិញជីវិតដែលគ្មានសម្ពាធគ្មានការប្រណាំងប្រជែងជាមួយនឹងមនុស្សដែលខ្លួនឯងស្រឡាញ់ថ្ងៃនេះស្លៀកឈុតកូនក្រមុំបើសិនជាបងយ៉ារ៉ូឃើញប្រកាសជាសប្បាយចិត្តហ៎ អូយណែលោកឯងម្នាក់ឯងហ្នឹងអូយស្លៀកពាក់កូនក្រមុំអញ្ចឹងនិយាយថាពីស្អាតហើយស្អាតអឺនិយាយចឹងមានបានរកឃើញបរិះណានៅក្នុងក្តីសម័យហើយនៅ រកឃើញហើយតាបងសូហ្វីអូបងសូហ្វីខ្ញុំមានរឿងប្រាប់បងឯងមួយណា អើនិយាយមក អឺចាប់ពីថ្ងៃហ្នឹងទៅខ្ញុំសូមឈប់ធ្វើជាតារាណា ហ៎ណែមិនចឹងហ៎អូយម្នាក់ម្នាក់ឈប់ចោលបងអាលីងចឹងនេះអូយគឺក្បាលខ្លាំងហើយបើម្នាក់ម្នាក់ឈប់ចោលបងអាលីងចឹងហើយបងធ្វើការជាមួយពីណាគេនេះអូយអត់មានអាណិតគ្នាមិនតិចសោះហ្មងអូយហើយនិយាយចឹងសម្រាប់ចិត្តច្បាស់ហើយមែនណែអេនេះគេឈ្មោះតម្រាំទៅសាងមកបានល្បីល្បាញបានប៉ុណ្ណឹងវាមិនងាយស្រួលណាអូន គិតច្បាស់ហើយបងសូហ្វីខ្ញុំគ្រាន់តែចង់ទៅរស់នៅដោយប្រើជីវិតសាមញ្ញសាមញ្ញជាមួយនឹងមនុស្សដែលខ្លួនឯងស្រឡាញ់វិញគឺអស់ចិត្តហើយ អឺអញ្ចឹងក៏អញ្ចឹងហើយនេះផលិតផលលេសនឹងសរោមអេនេះយ៉ាថ្ងៃនោះយើងត្រូវថតអាហ្នឹងប្រើប្រាស់ពីនឹងជាប្រចាំស្បែកសលឿនណាណា ចាបងអត់អីទេ ធៀមពុនថតណាទីយើងចាប់ដើមថតហើយ ចាចាបងបងយ៉ារង អូបងឯងច្រឡំមកនឹកហេបងកាមេរ៉ាមែនឈ្មោះលៀងទៅបញ្ចុះធ្វើការថ្មី កាមេរ៉ាថ្មីបងសូហ្វីបងយ៉ារ៉ូទៅណា អូយបងភ្លេចប្រាប់បងឯងយ៉ារ៉ូបានដាក់ពាក្យលេឈប់ហើយនេះហាលៀងកាមេរ៉ាមែនថ្មីយើងណា បងសូហ្វី មកលឿនណាស់នេះថ្ងៃហ្នឹងនេះណែបងណាមានរឿងល្អចង់ប្រាប់យ៉ារ៉ូឯងមួយមានការងារថ្មីគេតាក់ទងមកឲ្យយើងធ្វើហើយដឹងមិនអត់គេចង់ឲ្យអេនេះហ្នឹងតែងខ្លួនជាកូនក្រមុំដើម្បីថតឈុតផលិតផលគេអូយបងចង់ឲ្យមានថ្ងៃហ្នឹងឆាប់ឆាប់ដល់ហើយព្រោះពេលដែលអេនេះតែងខ្លួនហើយមិនដឹងស្អាតយ៉ាងណាទេអើយ បងសូហ្វីខ្ញុំមានរឿងនិយាយមួយមួយមួយបានអត់ អូយនិយាយមកតែគ្នាឯងសោះហ្នឹងណា បងសូហ្វីខ្ញុំសូមដាក់ពាក្យលាឈប់ណាបង ថាម៉េចដាក់ពាក្យលាឈប់អូយយ៉ារ៉ូអត់មានស្នោស្នោកន្លែងអាឡោះកន្លែងធ្វើការអីមិនតិចទេអីហានេះដាក់ពាក្យលាឈប់ចឹងអូយឲ្យសូហ្វីនេះទៅរកកាមេរ៉ាថ្មីណាតន់ហ្នឹងហ៎ តែតែខ្ញុំត្រូវមានការងារនៅខេត្តរបង អឺម៉េចអញ្ចឹងទៅចង់ណាចាំមើលខ្ញុំស្រ័យស្រង់រកកាមេរ៉ាថ្មីក៏បានដែរ អរគុណបងឯងច្រើនណាស់ណាខ្ញុំលាទៅវិញបង អូយមកដាក់ពាក្យលាឈប់អីពេលហ្នឹងវិញពងតែញ៉ៃញ៉ៃផង តោះឥឡូវយើងចាំថតហ្មងណា ចាចាបង ព្រៃបពេជឿមកអើយជួបគ្នាព្រមលិខិតស្នេហ៍អើយជួយថែសន្យាស្នេហ៍ផងសូមខំរកក្បែរបង បងយ៉ារ៉ូហេតុអីក៏បងឲ្យសម្រេចចិត្តបែបហ្នឹង មនុស្សតែបងស្រឡាញ់លែងមានទៀតហើយបងនៅក៏គ្មានអីដែរបងគិតទៅមនុស្សបងកើតមកសម្រាប់តែគេបោកមែន ហើយចុះហេតុអីក៏ពួកយើងមិនអាចវិលមករកដូចដើមវិញបាន អូនឯងយល់ពាក្យថាឆ្អែតអត់ហើយហត់នឹងលឺអ្វីគ្រប់យ៉ាងចាប់ពីពេលនេះទៅបងគិតថាបងរស់នៅម្នាក់ឯងគឺល្អបំផុតអូនឯងថែខ្លួនផងណាបងទៅសិនហើយ ជាតិនេះឬជាតិណាពេលនោះមានតែរៀមរាព្រំលីខិនចោឲ្យអូនស្នេហ៍ស្ងួនម្នាក់ទេ អរគុណមីអរគុណដី តែអូនមកថែមាសមេ ស្នេហ៍យើងជាស្នេហ៍អ ពេលជួបគ្នា ជាគ្រាស្គាល់ស្នេហ៍ដំបូងតែបេះដូង ទីបំផុត ស្គាល់គ្នា ខ្ញុំក៏ឈ្នះឈ្នះដោយការបាត់បង់គ្រប់យ៉ាងសូម្បីតែមនុស្សដែលខ្លួនឯងស្រឡាញ់ក៏គេទៅចោលទៀត អូនមកជួបបង ពេលជួបគ្នាជាគ្រាស្គាល់ស្នេហ៍ដំបូងតែបេះដូងដូចស្គាល់គ្នាជាយូរហើយសូមលេងបងស្និទ្ធស្នាលដូចមនុស្សចិនបោកាបេះដូងឆ្លើយកុំក្តៅពេលក្បែរបង ទោះជាតិនេះឬជាតិណាបេះដូងមានតែជីវ៉ាព្រំលីខិតចាឲ្យបងស្នេហ៍ស្ងួនម្នាក់ទេ អរគុណណាស់អរគុណដែរដែលអោបងជួបខ្លួនមកថាគូប្រែកមកពេលចាំមកអើយជួបគ្នាព្រំលិខិតស្នេហ៍អើយជួយថែសន្យាស្នេហ៍ផងសូមខំរកក្បែរបងពេញមួយជីវិត សន្យាមើលថែអូនហូសូនជីវិតនៃបងមិនធ្វើឲ្យបេះដូង ឲ្យបេះដូង រស់រងសៅមកក្នុងចិត្តឡើ